អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបប្លែកចាស់ឆ្ងាញ់ពិសេសមកជូនបងប្អូនណាគឺខផាក់ឡូវបង្ទាជាមួយខាត់ណានិងទឹកអំពៅណាចាជាមុខម្ហូបខដែលមានរសជាតិឆ្ងាញ់ប្លែកតែម្ដងណានាងខ្ញុំហ៊ានធានាថាប្រសិនបើបងប្អូនបានញ៉ាំហើយប្រកាសតែចង់ញ៉ាំទៀតជាមិនខានចាហើយនាងខ្ញុំក៏បានធ្វើមុខម្ហូបនេះយកទៅវត្តក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប្រពៃណីខ្មែរផងដែរណាប្រសិនបើបងប្អូនណាទស្សនាវីដេអូជាមួយនាងខ្ញុំដល់ចប់នឹងបានឃើញនៅវិធីសាស្ត្រក្នុងការចម្អិនខដែលឈ្ងុយឆ្ងាញ់ពិសេសមួយនេះណាប៉ុន្តែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណា Please help to like to share my channel ចាសម្រាប់គ្រឿងផ្សំពិសេសរបស់នាងខ្ញុំថ្ងៃនេះណាគឺនាងខ្ញុំមាននៅសាច់ផាក់ឡូវដែលទើបតែចម្អិនឆ្អិនថ្មីបងប្អូនចាហើយក៏មាននៅវីដេអូបង្ហាញជូនបងប្អូនអំពីរបៀបធ្វើសាច់ផាក់ឡូវជាមួយទឹកដូងខ្ចីឆ្ងាញ់ពិសេសណានាងខ្ញុំបានធ្វើវីដេអូមុននេះនៅលើ channel YouTube របស់នាងខ្ញុំណាបងប្អូនអាចជើញទស្សនាបានពីវិធីក្នុងការចម្អិនផាក់ឡូវឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ណាចាហើយនាងខ្ញុំក៏បានទុកសាច់ផាក់ឡូវនេះមួយចំនួនដើម្បីធ្វើជាគ្រឿងផ្សំក្នុងការចម្អិនមុខម្ហូបមួយមុខទៀតពិសេសជូនបងប្អូនណាចាសម្រាប់បន្លែវិញគឺនាងខ្ញុំមានខាត់ណាបងប្អូនចាសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាខ្ទឹមសខ្ទឹមក្រហមម្ទេសហិលចាជាមួយនឹងស្ករក្រហមឬក៏យើងហៅថាស្ករត្នោតទឹកស៊ីអ៊ីវខាប់ម្រេចទឹកស៊ីអ៊ីវចាទឹកត្រីក៏មានជាមួយនឹងអំបិលខ្នុរអំបិលចាប្រេងខ្យងនិងទឹកខ្មេះបងប្អូនសម្រាប់ស្ងោរពងទាចាចុងក្រោយនេះគឺទឹកអំពៅចាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំឥឡូវនេះគឺបានត្រៀមរួចរាល់ហើយចាសម្រាប់ពងទាវិញថ្ងៃនេះនាងខ្ញុំប្រើចំនួន25គ្រាប់ណារៀងច្រើនបន្តិចបងប្អូនព្រោះត្រូវចម្អិនយកទៅវត្តផងហើយសម្រាប់ញ៉ាំជួបជុំគ្រួសារទៀតផងណាចាដល់នាងខ្ញុំដាក់ដាំទឹកឲ្យពុះចាបន្ទាប់មកគឺបន្ថែមជាមួយនឹងទឹកខ្មេះចាចំនួន1ស្លាបព្រាបាយយើងបន្ថែមទឹកខ្មេះនេះគឺដើម្បីឲ្យងាយស្រួលក្នុងការបកសម្បកនៅពេលដែលពងទារបស់យើងស្ងោរឆ្អិនណាបងប្អូនចាបន្ទាប់ពីស្ងោរឆ្អិនហើយគឺយើងស្រង់ត្រាំជាមួយនឹងទឹកត្រជាក់ទឹកយើងធម្មតាវិញម្ដងណាដើម្បីឲ្យងាយស្រួលក្នុងការបកណាបងប្អូនចាសម្រាប់បន្លែខាត់ណាវិញគឺយើងត្រូវចិតសម្បកដែលរឹងនៅគល់ខាត់ណានឹងចេញណាចំពោះស្លឹកណាគឺយើងត្រូវយកតែស្លឹកខ្ចីៗតែប៉ុណ្ណោះចាបន្ទាប់ពីចិតសម្បកស្អាតហើយគឺនាងខ្ញុំយកដើមខាត់ណានមកកាត់ជាកង់ដូចនេះណាបងប្អូនចាសម្រាប់ធាងវិញគឺយើងត្រូវដំឲ្យបាយតិចៗណាចាបងប្អូនសម្រាប់បន្លែខាត់ណានៅពេលដែលយើងចិតគឺឃើញច្រើនមែនតើប៉ុន្តែនៅពេលដែលយើងដាក់ចូលខហើយគឺនៅសល់តែបន្តិចតែប៉ុណ្ណោះចាបន្ទាប់មកគឺនាងខ្ញុំដាក់ដាំទឹកដើម្បីស្រុះបន្លែបន្តិចដើម្បីបំបត្តិក្លិនក្រពុលបងប្អូនចាហើយនាងខ្ញុំបន្ថែមជាមួយនឹងអំបិលពាក់កណ្ដាលស្លាបព្រាបាយចាជាមួយនឹងប្រេងឆាចំនួន1ស្លាបព្រាបាយចាគឺនាងខ្ញុំដាក់បន្លែចូលស្រុះតែម្ដងបងប្អូនដើម្បីបំបត្តិភាពក្រពុលចាគឺយើងស្រុះបន្លែហ្នឹងរយៈពេលតែបន្តិចទេចាបន្ទាប់ពីយើងស្រុះបន្លែរួចហើយទើបយើងយកបន្លែរបស់យើងហ្នឹងគឺមកត្រាំជាមួយនឹងទឹកត្រជាក់ឬក៏ទឹកធម្មតាវិញម្ដងចាគឺយើងធ្វើការស្រុះតែមួយផ្លែតទេបងប្អូនចាបន្ទាប់មកគឺយើងស្រង់ដាក់ត្រាំទឹកត្រជាក់វិញម្ដងចាដើម្បីឲ្យបន្លែរបស់យើងហ្នឹងគឺរក្សារសជាតិនិងពណ៌នៅតែស្អាតដដែលណាបងប្អូន ចា
ចាបន្តមកគឺនាងខ្ញុំចាប់ផ្ដើមហាន់សាច់វិញម្ដងបងប្អូនសម្រាប់សាច់ផាក់លើនេះចាគឺនាងខ្ញុំទៅតែចម្អិនឆ្អិនមុននេះបន្តិចតែម្ដងចាជាមួយនឹងទឹកដូងខ្ចីចាសម្រាប់សាច់ផាក់លើនេះយើងញ៉ាំជាមួយនឹងទឹកជ្រលក់បងប្អូនចាក៏ឆ្ងាញ់ញ៉ាំជាមួយនឹងជ្រក់ក៏ឆ្ងាញ់ជាពិសេសគឺយើងយកមកចម្អិនបែបនេះក៏ឆ្ងាញ់ដូចគ្នាចាបងប្អូនអាចទស្សនាវិធីចម្អិនរបស់នាងខ្ញុំបានណាចាបន្តមកគឺនាងខ្ញុំដាក់ឆ្នាំងចាដាក់ប្រេងឆាឲ្យក្តៅទើបនាងខ្ញុំដាក់ជាមួយនឹងខ្ទឹមសខ្ទឹមក្រហមដែលបានចិញ្ច្រាំរួចហើយហ្នឹងបងប្អូនគឺចូលឆាឲ្យឈ្ងុយតែម្ដងចាបន្ទាប់ពីខ្ទឹមរបស់យើងឈ្ងុយហើយគឺយើងបន្ថែមជាមួយនឹងស្ករក្រហមចូលនាងខ្ញុំដាក់3ស្លាបព្រាបាយចាយើងចូលឆាឲ្យឡើងក្រហមតែម្ដងចាបន្ទាប់ពីយើងកូរស្ករឲ្យឡើងក្រហមហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងទឹកត្រីបងប្អូនចាគឺចំនួន2ស្លាបព្រាបាយចាមានប្រេងខ្យងចំនួន1ស្លាបព្រាបាយជាមួយនឹងអំបិលខ្នុរក៏1ស្លាបព្រាបាយដូចគ្នាចាសម្រាប់អំបិលគឺយើងប្រើតែចុងស្លាបព្រាបាយណាបងប្អូនចាបន្ទាប់មកគឺទឹកស៊ីអ៊ីវចា1ស្លាបព្រាបាយជាមួយនឹងទឹកស៊ីអ៊ីវខាប់1ស្លាបព្រាបាយដូចគ្នាណាបងប្អូនចានៅពេលដែលយើងច្របល់គ្រឿងរបស់យើងសព្វល្អហើយចាទើបយើងបន្ថែមសាច់ចូលណាសម្រាប់ខនេះចាគឺសាច់ផាក់ឡូវគឺមានក្លិនឈ្ងុយឆ្ងាញ់ប្លែកតែម្ដងព្រោះសាច់របស់យើងហ្នឹងគឺមានរសជាតិឆ្ងាញ់ហើយមានក្លិនឈ្ងុយគ្រឿងផ្សំដែលធ្វើផាក់ឡូវនៅក្នុងសាច់ហ្នឹងរសជាតិស្រាច់ទេបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំបន្ថែមទឹកអំពៅចូលចាសម្រាប់ទឹកអំពៅនេះគឺកន្លះលីត្របងប្អូនចារួចហើយបន្ថែមពងទាចូលដើម្បីរំងាស់ជាមួយគ្នាតែម្ដងណាចាព្រោះសាច់របស់យើងហ្នឹងគឺឆ្អិនរួចជាស្រេចទេបងប្អូនដូច្នេះហើយយើងអត់ត្រូវការរំងាស់យូរទៀតទេចាបន្ទាប់មកគឺយើងបន្ថែមទឹកបន្តិចបងប្អូនដើម្បីរំងាស់ខរបស់យើងហ្នឹងឲ្យចូលជាតិគ្នាបានល្អចាឥឡូវនេះគឺខរបស់នាងខ្ញុំគឺពុះហើយចាគឺយើងរំងាស់ជាមួយនឹងពងទានឹងឲ្យចូលជាតិគ្នាបន្តិចសិនណាចាសម្រាប់ខផាក់ឡូវនេះគឺយើងមិនប្រើទឹកច្រើនទេបងប្អូនព្រោះយើងមិនត្រូវការរំងាស់យូរចាបន្ទាប់មកគឺយើងបន្ថែមជាមួយនឹងបន្លែចូលណាសម្រាប់បន្លែបងប្អូនគឺយើងស្រុះរួចហើយចាដូច្នេះហើយយើងគ្រាន់តែរំងាស់បន្លែនឹងឲ្យចូលជាតិជាមួយនឹងខគឺរួចជាស្រេចតែម្ដងចាយើងកុំទុកឲ្យបន្លែរបស់យើងឆ្អិនពេកណាបើបន្លែឆ្អិនពេកក៏មិនសូវឆ្ងាញ់ដែរបងប្អូនចាសម្រាប់មុខម្ហូបពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺឆ្អិនរួចជាស្រេចហើយចាពិតជាមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់មែនតើណាកុំភ្លេចណាសាកល្បងចម្អិនញ៉ាំទាំងអស់គ្នាណានាងខ្ញុំហ៊ានធានាថាប្រកាសជាឆ្ងាញ់ជាប់ចិត្តជាមិនខានចាជាពិសេសនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះបងប្អូនអាចចម្អិនមុខម្ហូបមួយនេះចាយកទៅវត្តជួបជុំគ្រួសារបានណាចាប្រសិនបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយប្រសិនបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ